សួស្តីបងសិស្សទាំងអស់គ្នាបាទតែកុំទៅកុំសេះកុំស្វាយបាទតែបងប្រាប់ទៅអញ្ចឹងយើងទៅខំរៀនណាបងណាទៅខំរៀននៅពេលរៀនណាពេលសម្រាប់យើងសម្រាប់យើងនេះអញ្ចឹងរៀនទាំងរៀនសម្រាប់ទាំងសម្រាប់រៀនទៅអរគុណឥឡូវយើងមកបន្តមេរៀនរបស់យើងទាំងក៏តាមតាមតាមវីដេអូលោកគ្រូមេរៀនថ្ងៃនេះគឺមេរៀនទី20បាទតាមេរៀនទី25មេរៀនទី25ជាងតំរួតជាងតំរួតយ៉ាងជាងតំរួតវាទៅមានទីជាងណាគឺអត់អានជើងជាមួយគ្នាទេជើងអាកកក្រហមក្រហមហ្នឹងគឺអានមានត្រាសេបងប្អូនមានត្រាសេនេះជាងកណាដាលដាអញ្ចឹងអត់អានណយជាងតដអីអត់ទេអត់ទេអញ្ចឹងគ្រាន់តែយើងថានថាណជាងតណកូនតគ្រូសូមអធិស្ឋានហ្នឹងបើថាបើគ្រូប្រាប់ឲ្យហើយនឹងមានតែតាមតាមវីដេអូអញ្ចឹងលោកគ្រូមានអ្វីថាអនឡាញជើងតិចឲ្យងាយចំណាមជាងតមកជាងអីគឺប្រាំដងទៀតអឺជួយយល់មិនមែនជាការធ្វើឲ្យធ្វើអសរស្មៃអត់ទេគាត់ថាពួកជើងមួយមួយមានលក្ខណៈសម្គាល់របស់វាជើងជើពួកជើងក្រៅជើងចូលពួកជើងក្រៅមិនទេបាទអញ្ចឹងជាងតទីតឲ្យទៅជាការជិះឈប់នេះទៅជាមួយទេបាទគាត់ថាអឺថាថាទៅជាឲ្យទៅថាថ្មីទៅថានេះតបាទនេះតណាអនេះតនេះតគ្នាបាទអសរវារៀងខុសនេះយីតែអ្វីដំណាំគឺទៅបន្តិចណាមានគឺច្រើនទៅបាទលក្ខណៈសំព្រោះมันពិបាកចំណាំអានេះជឿអីមិញបាក់ទឹកខាងជឿអីអានធ្វើម៉េចអេកន្តុកកន្តុកអើយកន្តុកចឹងតិចមិនដឹងទេឥឡូវឃើញជឿអូជឿហើយណានេះនេះពិបាកពីក្បាលណាតែស្មានវិញណាអូតូចទៅមុំណាពីដើមមកដូចគ្នានៅពេលនេះហើយលោកគ្រូស៊ីអត់ខ្លាំងបន្តិចហ៎បាទទៅគុំដូចគ្នាហើយណាអឺដល់ជើងឯងខ្លះទេតោះណោជើងតោះណោជើងខោណោជើងងណោជើងងអាកាលយកនេះផ្សេងនេះគេហៅភៀងតំរួតពីរជើងហ្មងពីរម៉ាត់ហ្មងណាជើងមើលកោគុំកោណាកោណោកាន់កោណោកាន់បាទត្រាប់ដល់ទូសអាប់ណាទូទៅនេះសអាប់ហើយអូបើខ្ញុំមិនទូបើតាអរណាតាលោកាលោកាលោកាណាកូនមិនណាបងមានកូនណាអាកូនតាបងណាកូនតាជួយពិចារណាទៀតកូនអកូនកូនអកូនជាងដោអាតាបោតាប្រកបមួយតាដោអាកូនអាប្រកបមួយតាកូនបងណាកូនបងណាកូនបងណាអាកូនអ្វីដែលគេអាចស្ដាប់បានហ្នឹងហើយក៏ស្ដាប់ជាទូទៅយើងនៅលើដើមស្រូវដើមស្រូវជ្រូកទៅចោលមកដាក់មកដាក់បងនិយាយហើយហ្នឹងជាទូទៅណាតែអ្វីដែលគេស្ដាប់បានក៏គេអាចហៅមកកណ្ដាប់ដែរណាកណ្ដាប់បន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 ជាបោទូលោទូលជាបោទូលោទូលបនបនបនទូលបនទូលបនទូលជាបោទូលជាអានបានហើយយើងលោកគ្រូបង្ហាញតាថ្មីរបៀបដែលលោកគ្រូតសរសេរណាសរសេរឲ្យមើលហត់ប្រាក់ទៀតរបៀបលោកគ្រូសរសេរគឺយ៉ាងម៉េចន
ាការពន្យាជឿកុំឲ្យវាជាន់គ្នាអញ្ចឹងហ៎វាវាខាតទៅមែនហ៎វាទៅគ្នាមែនហ៎បាទអញ្ចឹងយើងដាក់វាបាយគ្នាអញ្ចឹងពួកយើងអាចបានបាននិយាយចំណាំគាត់មិនពិបាកចំណាំទេអញ្ចឹងហ៎ក៏មិនពិបាកចំណាំនិយាយចំណាំថាមិនត្រូវទេអញ្ចឹងដាក់បាយគ្នាហើយយើងយកជើងកអូតូឡូទៅដាក់គេអាចមើលអីក៏មិនដាក់បាយគ្នាអញ្ចឹងអញ្ចឹងយើងអាចជើងកដាក់ស្អាតនៅនេះក៏មិនដឹងគេមិនដាក់ស្អាតនៅនេះមកទៅណាបងបងយកជាតោទៅកងស្អាតនៅពីលើគេបកកាទៅណាអូអូខ្ញុំចាំជើងឯងហោះអើចង់ស្ដាយគេមិនដាក់ជើងតោអានទៅចឹងតោអាតាចឹងទីតាំងហ្នឹងមិនចម្លែកពេកទេយកជើងកងជាមួយស្រាក់ខាងលើក៏អត់អីតែឯងទៅលោកទៅអើបងឯងមិនទៅអត់ទៅហើយណាបាទកោណោកាន់កោណោកាន់ចឹងទីច្រើនស្អប់ទាំងអស់ដាក់កាប់ទួណាអាផ្សេងផ្សេងមានស្រាក់ហើយអាជើងជើងមានស្រាក់ទាំងអស់ជើងមានស្រាក់ទាំងអស់តែកោទៅមុខណាអត់មានស្រាក់ឃើញទេមានតែស្រាក់កោទួនោះណាកាប់ទួគឺស្រាក់អស់ប៉ុណ្ណានេះការកោអស់នឹងណកង់ទេណាបើតែវាអត់មានទឹកគូបាក់ដឹងមិញកោណកង់ជើងតទៀតទៀតតទៀតហើយជើងតទៀតកាន់ទៀតបាទតទៀតកោណាកងមកបាញ់ទៅយ៉ាឡាបាប៉ាន់ណាបងទៀតប៉ាន់ណាកងយកចាប់បានមួយឯណាអូណោអានអូណោអានអូអានប៉ាអានប៉ាអានពីពីអូណោអានបាទជិះមកទីអាដាជិះពីដល់ចាអូពីណាអេទៅពីដល់កាន់ណាំពីដល់ទៅទៅទៅបាទបាទអូអានេះនេះហ៎ចុះមកគូមកទៅដល់បងបងកតោលទៅស្អីកតោលបើណាបាទជួយមើលផងអរគុណចឹងគូតៃតែប្រចាំមកណាកតោលអានោះចុងគេណាចុះគូតៃតែប្រចាំការប្រចាំមើលមើលនៅតែស្គីតឡាញ់ផ្លេចទៀតតែទៅតែហើយណាយើងទៅដល់ពីយើងផ្សេងទីអានទៅខ្ញុំខកទៀតមកអានទៀតបងបងតោណាចាបងតោបងតោអូឡាអានចិត្តដល់ចេះបានទេចិត្តដល់ហើយបងតោអានតោដល់ទៀតអានណាគួរចិត្តហូតគួរចាក់បបខ្លួនឯងយើងអានដែរសងមកសានខ្ញុំខោបើស្អីទៅអោយចាំអេត្រូវចាំចាំស្អីមិនចាប់ទៅទីបន្តិចទៅអូតមួយទៀតទៅណាសំខាន់គឺនឹងតអឺមិនឃើញហុំបាទអត់ឃើញទៅទៅមិនអាចច្រឡំទៅផងបាទច្រឡំអាចខុសហ្មងមិនច្រឡំត្រូវណាច្រឡំខុសពីផ្សេងថាវិញប៉ុន្តែស្អីអត់ដែរបាក់តាមពីដើមហ្នឹងខុសទៅអញក៏អត់ពីលើវាទៅទៅខ្ញុំខ្ញុំមកនេះតកាសាន់ខុសឯងតកាសាន់ចាស់ដល់ទៀតតកាសាន់តណាសាន់ខ្ញុំខោដល់ទៀតសាន់ចាស់បងប្អូនបងណាម៉ា
លេខ2ដល់ទៅនិយាយថាអីគេហៅថាប៉ាន់ណាឡៃប៉ាន់តែគាត់គូកែដាក់ព្រោះយើងហៅតាមផ្នែកយើងបនណោះប៉ាន់ប៉ាន់ណាឡៃបើយើងហៅរបៀបនៅក្នុងវិជ្ជាក្រមដូចគេដាក់ចឹងហើយគេថាប៉ាន់ណាឡៃប៉ាន់ណាឡៃគេថាប៉ាន់ទៅ3គេដាក់ចឹងដែរតែប៉ាន់ទី3ហ្នឹងថាប៉ាន់ណាឡៃឡៃបានហៅតាមវិញ្ញាណកម្មផងតាមរបៀបបលីបងនេះគឺតាមបាយខ្មែរធម្មតាបងណោះបងបងទៅដែរទៅទៀតតែគឺណាហើយយើងវាមានលក្ខណៈច្រើនចឹងអាភិបខុសគ្នាដែលចូលអាចមានដែរមានច្រើនដែរដូចជាណាតាមកូនបងឡើងដែរបងទៀតបងទៀតបងមកអស់បងទៀតទេកូនអស់អានថាអណ្ឋាណាអអណ៎អនេះស្អីតអគេអាចថាតអអកមអអថានេះក៏បានដែរតែកុំឲ្យវិញអមអគ្រូអីស្រាប់កាត់លោកវាបានដែរអានថាកាត់អអដល់នេះកាត់អអកុំស្អីពីកោយទៀតតទៀតកាត់ទៀតកាត់អពីទៅកូនដាក់កាត់ទៀតអពីទៅអកាត់ទៀតអដល់ទៀតកូនទៀតបងកូនណាស់ចិត្តបងអាដាវចុះណាស់កូនណាស់បានចិត្តបងអីដែរណាស់កូនដៅកូនដៃកូនដៅកូនដៃកូនដៅកូនដៃអូណាចូលទៅមួយទៀតអាយសាអាយសាអូនមកចាក់សាក់ពីទូក៏បានពីពេលដល់ទៅក៏ដល់សាក់ពីទូហើយអូនខាងតែឯងនឹងទៅហីឯងក៏ឯងហ៎អ
ta ăn đi lên mà gọi nè riêng tí mô phải tám về đi chứ nâng quân riêng đạp đuốt nó từ đó nó từ con nó từ mò ăn tới là nó ờ chén trăm bà co đó còn còn Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.